คือพุทธรัตนมุยเราสิริโยมในจิตใจลาสอบสัพพาสงฆ์นมัสการผู้เกิดโมก่อนอย่างสมาสัมพุทธจากประเด็นเบิกบุญความแต่จิตโตระบาดความในเรียกเชี่ยที่เกิดแรงจิตโตออกมาในสิ่งใดสองประเดี๋ยวปาแต่ปาต่อยสิ่งใดรู้นั้นสิ่งใดจะลาสอบสัพพาสงฆ์นมัสการอยู่ผู้กระสังกับพี่ขณะที่สมัครที่สองในเรื่องสองเราสิ่งใดจะรู้ให้บนเดิมรอเพื่อการมาสการวันรุ่งลงจากเรื่องไม่ได้สอบในวัดถึงประเดี๋ยวรู้ที่ลงจากแต่ครูสูตรสลับเวนันลงจากตัวก่อนมีประวัติเรียนลองโอกาสเรียนนี้ให้ก็สำหรับโตต่ออาจารย์ดำเรียนปฏิญญาณในการที่บริษัทโรงเรียนบริษัทครอบครัวยังอ้อมแต่บันเจอจูลงที่บนแจกนาลงปฏิญญาณนั้นลองสนับสนุนและนำวัดยังอ้อมในกระเพื่อในเสนาสนะจัดต่อมาผู้ที่โยมบริษัทตัวจัดกันออกในพุทธโกนลายบุรการตีมวยยุกระทรวงเอาโดยไม่จับโยมยีนพุทธบริษัทเราใจกันออกเมียนอยู่เวยืนรู้ตีปีวันนั้นส่งเอาเมียนโกส่งเอากายสอบข้อคุยจิตดีเป็นเปิดเริ่มเมื่อกระดาษจากผู้ระหว่างยังพองตีใบสำคัญกระทรวงเอาสามสองระโบสแตระโบเดินตรงทางลายทั้งปูตีปูนเป็นแล้วกระทรวงเอาเมียนเลยกำลังกายนั่นกำลังเดินทีของปลอกลายน้องสันดานปฏิสันดานใจระบอบออกเป็นยีนบนบริษัทปลอกไตรยีลูตาหัวใจจากประกอบตรงไปเรียงไม้ในเจตกาเป็นเลยร้อยใจไรน้องโอกาสเรียนมาเพียงตัวเมียโอกาสบางจูรุ่งสมัยในประโทษเทศนาแต่บางบางอันที่เราไม่จับตึงไทยนั่นโยมจากลงกรมบุษาแต่บางเชิญมาวิชาบริษัทเราเรียนจะครอบนำไปยังบนเป็นคนบนเป็นกระสอบให้ได้ไล่เข้าโอกาสที่เรียนโยบนบริษัทบางเชิญมาอย่างเรียนกลางนำไปนั้นพอพอสาโตริเรศกองการบนเป็นคนระบบประชาการเรียนกับเรียนแบบรับมาโดยโยมยินบนบริษัทของสระยองอ้อเรียนได้คุณเป็นคนจะมีก่อนคนนั้นใครโยมมาดักไปมาโยมมาดักไปถึงเราไม่มาเราได้โยมนั้นยืนสลับเราสิ่งใดก็รู้สำคัญคือยืนลงแต่ที่ยืนเนี่ยแล้วบางคนเช้านะในบางทียืนเรื่องไตให้เราไปเชื่อนี้แต่บางคนมาเนี่ยแต่งานตับงานโดนตับโยมตับโดนเป็นแล้วโยมนั้นแล้วไอ้เจ้าลายๆต้องการมาเรียนสิ่งใดดีๆสอนเราโดยตามอาจารย์ดังเตี้ยนสถิตแบบดังตอนเป็นโยมดังลองที่อาจจะก็ได้บริธีโยมปฏิบัติแต่บริธีเราบอกทั้งนั้นบางเชิญมาวิชาเราเลยสถิตเป็นนั้นเติมแต่ไปก็ไงปีประมาณนั้นได้ขายตามโยมนั้นได้ชูกว่าไปเนี่ยนะเงินมันลึกตอนเย็นโยมเราสารเราไปลองเรียนได้ในไงนั่นกับบ้านมองเป็นก้อนอยู่ก้อนขณะใครไปนี่มองเป็นก้อนเลยแต่เช่นในบ้านตื่นเป็นบ้านชูไอ้ตัวนี้ตัวอ้อไปยังไปประมาณเดือนเจ็ดไปไทยอยู่นั่นนั่นไงโดยการไอ้เป็นก้อนเป็นซ้อนเป็นก้อนรีลงการเป็นก้อนแต่ไงนั่นก็มีเงินโยบนบริษัทรถไฟฟ้าบรรจุรุ่นเป็นลงการนี่คือดีกว่าเนี่ยcái nào nó có tiền là cho nó phải thoát nó qua hay từ cái sao chu vào chắc khui ở trong này là cái ông không có ra rồi tốt quá mua nhốt lại không bây giờ người ta là cố là thằng trong như tới là về đi lại như tới mà ăn theo cái này nó này hiện tại còn hay bán cao vài khu bán
bà sĩ cá chai tập là bà sợ nhà thầy luôn tự nhiên cá đồng sao xa rồi quăng hay lục chặt là tụm hai là món là đi nhà lần hai quán luôn đem luôn cháo lần bộ chọn của đó đang chia sẻ với món chuối đó thầy nhôm lòng chạm là sợi đi phụ đi hay bộ đem luôn cháo cuốn từ phụ lần mình cuối bộ đem luôn cháo pram tạ sọc dan beriya from the Lord Child from we khai hay from yang nhiều nhóm có thể mà được mua bán á rồi đi bộ con những bộ giáo hay xong rồi chơi ngày đón đồ dùng tiêu đồ được cây đen để nhá rồi được kiểm đất cho ngày đến óc chơi chơi rúa chỉ nhiên cái giúp nông chỉ có thể cái nào đầu tiên là lo cho mình thoát nông quạt và miền cầm thì được hàng cáo cầm một vị trí con ngày chăm tập làm các mà chạy ra nằm rô cho sẵn phút tạc ra vì con pram rối học sập pram bấy từ nháy thì gặp một phút khai cả nằm vì con gặp thầy bút hay vì đi màu bầy sản xuất ở xíu sở mà bia lên chữ sáu vì đi màu bút là sản xuất ở đi là nghĩa như một sở sắp trong ràng bởi đất của hạ như vừa thái vì một lần bánh đất lúc mà đọc ngày đến từ ngày ở kia mà rồi nôi đâu ngày thì tới ngày năm rồi đấy với đi mong là khi prep cái nhiều khu đọc đầu sáng với đi mong cũng vậy một môn prep sáng sớm đại tổ tế sana đây một môn prep thời lắm hay với đi mong đọc số là đi prep về thật là kia đọc đầu sáng với đi mong đồng vui ngày đó chơi nhiều việc nhiều kỳ tha của chị na chính cách những chọn đây cả một cái con và nơi nông bảo vệ quan sát bằng để thao vật nông thực ở đấy thành được nông vùng dân tính cùng một thực ở đấy sau đó có hai phần có tôi nhận lấy tiếp mà khi tiền nhóm số và cúng nâng lại màu quân dành chơi chơi được khu vực tầm biến hay là đo được dùng tiêu được một dây đèn và giá những vết chật ngay để có là ba mình môn mình chơi cho luôn thì việc lúc nó một độ mà đó trong cuộc trong cuộc dài nhóm số có được tốt nên họ còn là sau này nó mâu từ đi tập tự do được cái đó đó hay để lại một ca nên những bạn là thời rất chân thì bọn dùng trang làm tiền rồi thì là bạn còn bàn chân trang thì tại đây cũng nào từ đây đi xem một phần tay mà đó là đâu còn nào phải còn là gì là cả lực lực hơi cung đòn để bạn bay chạy ra từ càng lô hay số chuyện này tiếpก็สร้างสมัยเป็นข้อดำเนินจุดประโยชน์จากศาสนาประโยชน์ชีพกระโดดชีพประโยชน์กระโดดเจ้าเยอะวันต่อจะมุกินวันนั้นนี่คือจิตตึกเช่นต่อทุ่มเทได้เรียนการอ่านกับปลายบานและดูใบผ่าชีหยุดข้อพยายามชิงไงกระโดดปัจจัยตึกเช่นแต่เรื่องสอบกับเราเป็นเงียบเงินคือในใจจะเงียบเฉยๆโดยจิตของใครยิงจังโดยแต่กันนาโดยเรียนคือเราchỉ đâu thì ta mà không chỉ luôn chỉ đi vào còn đó hay tôi mà đánh bằng rừng bớt con mình lên mà xong như thế phần tái tao phải tôm tao chân tao cũng đất nè chất ma kia tao đo đi na đó cái này na rồi mày dương mình trao cắt phải dùng cắt tạo đi thì ta phiên phiến thì đẹp gần cồn là mình như này chắc cả đất con đất chú bay cái đâu làm đất cái đó ấy phần tái phải đồ nó chọn vừa được phần đất ta bây chương trình này tao có vẻ và lo tao chỉ đâu như ta là lo biết là lúc muốn rồi bom phải xem mà một ca chạy được lên đầu tiên chia sự hiểu là có đó là ắt tao chỉ có nhang phát coi như là khi nó tao chia cầm ngọc tròn là ta đó bị mà người nhiên đã để sập rồi thế thì nhung chắc chắn cái nào đầu tiên thì bây giờ sầm này thì thôi tới và sân chim mình nghiên mà đâu sẽ chết cả năm vừa cả tu bay cả đâu lơ từ đó qua cả đôi tu bay cả đâu lơ từ đó qua sập phát biết bên đây con đó và sân chim mình nghiên đánh đông về nếu quả đông sao với tập sân chân đấy vườn cờ này vườn cờ biết là các bạn mà lo từ sủng này bay còn ôm hơi lơ từ bố cái vì sao mày ở bố nó thằng lại cái sầm lăng hay sầm lăng đào qua thì máu với con người là rụt khu công an
30 ឆ្នាំជាងដែលយានរបស់គាត់ស្លាប់ទៅទេសួរថាមិនបានទៅអនុស្សាវរីយ៍ថាកាលពីមុនអាកូនហ្នឹងពេលអាកូនហ្នឹងអនុស្សាវរីយ៍ដឹកតាមទៅក្នុងចិត្តរបស់គាត់ច្រើនណាស់ទេបើជាកូនប្រុសកូនស្រីវិញយើងមានអីមានចិត្តកំណត់ថាគាត់រស់នៅជាមួយនឹងឪពុកម្ដាយម្ដាយគាត់ម្ដាយគាត់ឲ្យកំណើតឪពុកគាត់ឲ្យម្ដាយគាត់ឲ្យទីការឪពុកឲ្យកំណើតទេទៅដល់កន្លែងណាក៏មិនភ្លេចដែរអញ្ចឹងបើសិនជាយើងសម្ដែងអំពីលក្ខណៈរបស់ប្រធាននេះមកនឹងធ្វើដល់សំពើមួយរបស់បុរាណយើងសម្ដែងអំពីដើមអត្តកម្មនិយាយពីលក្ខណៈរបស់ប្រធាននេះតិចញោមណាដើម្បីញោមជ្រាបពុទ្ធបរិស័ទបានយល់រឿងលក្ខណៈរបស់ប្រធាននឹងចេះញោមមានទាំងពីរមួយនឹងសម្ដែងអំពីលក្ខណៈរបស់ប្រធាននេះដែលយើងធ្វើទៅដល់អ្នកស្លាប់កាលពីដើមឡើយហ្នឹងមានក្រុមគ្រួសារមួយហ្នឹងមានឪពុកមានម្ដាយនិងមានកូនប្រុសម្នាក់ដល់ពេលចំណេញការចន្លងទៅហ្នឹងឪពុកក៏ស្លាប់បាត់ទៅហើយកូនប្រុសហ្នឹងគឺជាកូនដែលប្រកបដោយកន្លងធម៌គេយកកន្លងធម៌ណាតែក្នុងសព្វបុរាណច្បាប់បុរាណរបស់យើងហ្នឹងបានលើកមកចឹងដល់ពេលកូនហ្នឹងចេះតែវិវត្តនាការផងឡើងទៅក្នុងគ្រួសាររបស់គាត់អាជីពមួយហ្នឹងទៅក្នុងពេលទីនេះណាគឺមានចិញ្ចឹមជីវនិងដកឈូមកចិញ្ចឹមជីវិតដល់ពេលវាក្រោយមកទៀតបដាយឃើញកូនហ្នឹងចេះតែធំទៅទៅឃើញណាកូនហើយកូនឯងក៏ធំបដាយក៏ចាស់ដែរហើយអញ្ចឹងកូនឯងហ្នឹងយកប្រពន្ធមកដើម្បីបង្កើនពូជពងមកតែកូនក៏ទៅមកទៀតដល់ពេលយកកូនភាសានឹងមកហើយកូនភាសានឹងក៏បានដូចចិត្តទៀតតែយកប្តីទៅធ្វើបាបម្ដាយឯងតាំងពីបានប្រពន្ធមកធ្វើបាបម្ដាយភ្លេចអាទូនាទីជាកូនហ្នឹងភ្លេចទូនាទីជាកូនហ្នឹងពេលដែលខ្លួនឯងទៅដកឈូងចឹងម្ដាយយកបាយយកទឹកទៅយូរពេលទៅដល់ជេរម្ដាយវាយម្ដាយប្រាក់ម្ដាយជេរបចោលម្ដាយហើយម្ដាយទៅចាស់នេះនោះអាយុ70ហើយជួនកាលតាមបាយទៅដាក់កក៏មានជួនកាលតាមបាយទៅដាក់ទឹកក៏មានណាកម្មាដែលលើកខ្លួនហ្នឹងជួនកាលទៅតារងអត់ផ្ទះតែខ្លួនឯងទទួលលើកស្មានក៏មានដល់ពេលអញ្ចឹងទៅយកទៅខ្លាចកូនកូនប្រសានោះចិត្តតែធ្វើបាបរកគួនប្តីនឹងឲ្យរករឿងម្ដាយដល់ពេលអញ្ចឹងអស់លោកអ្នកបរិស័ទហើយថ្ងៃមួយហ្នឹងវាធ្វើបាយយើងតិចផុតម៉ោងណាដល់ពេលផុតម៉ោងទៀតចាប់ដាក់ព្រៃបងហើយរឿងកូនឡាញយកបាយទៅយឺតិចកូននឹងវាយដល់ពេលអញ្ចឹងដាក់បាយរួចហើយទៅរកភ្លេចទៅជាឆាវដាក់ម្ដងទៀតហើយដាក់ម្ដងទៀតកូនដុំជុំនឹងមើលប្រពេទៅតែព្រៃក្នុងនោះក៏ដឹងឃើញថាចាំបាយតែពីព្រឹករកដល់ថ្ងៃក្រោយល្វើយហើយដល់ពេលល្វើយចឹងអស់លោកអ្នកបរិស័ទប្រុសស្រីហើយក៏ទៅសម្រាប់ក្រោមដើមជ្រៃហើយសម្លឹងទៅលើនោះឃើញអន្ត្រីនោះពំចំណៃមកបញ្ចុះកូនវាក៏យកអន្ត្រីនោះជាអារម្មណ៍មកថាអញហើយតាំងពីតូចមករស់រសាម្ដាយចិញ្ចឹមផ្លាត់តឹងគុណតែគួរតែអាចកាត់ទៅយូរធ្វើតាមម្ដាយយកអន្ត្រីនោះជាអារម្មណ៍នេះយើងគិតមកថាក្នុងលោកហ្នឹងអ្នកណាដែលការមកអត់មានម្ដាយអត់មានឪពុកគឺអត់មានទេដល់ពេលអញ្ចឹងយកអន្ត្រីនោះជាអារម្មណ៍នឹកឃើញថាបើសិនជាម្ដាយមកដល់នេះគឺទៅដល់លុតជង្គង់ស្វាយក្នុងប្រមាណទៅម្ដាយដល់ពេលម្ដាយនេះចាប់ដើរមកទូបាយមកផ្សេងមកលេងដើរទៅដល់ឡើងអញនឹងត្រូវទៅបងប្អូនអញហ្នឹងអត់ចង់ទៅមកណាយោរីអញនឹងត្រូវទៅបងប្អូនអញហើយដល់ពេលចង់អរលោកអ្នកពុទ្ធបរិស័ទគាត់តកូននឹងឃើញម្ដាយមករត់ពីដើមជ្រៃហ្នឹងដើម្បីទៅស្វែងគុំម្ដាយទៅលាក់បាយរត់មកអញត្រូវទៅបងដែរដល់បន្ទប់ត្រូវទៅបងអាកូននឹង
ចេះតែដេញទៅមកតកូននឹងវាយយកគាត់គេថយលាក់ជួបាត់កូននឹងក៏អត់ចិត្តយកចោលទៅរកសំម្ដាយរកពីម្ដាយហ្នឹងណាដើម្បីបំទុកក៏រកបូជាដល់ខ្លួនឯងទៅខុសហើយអាកប្បយូរហើយដល់ពេលចូលទៅដល់ជួរដែលតែជ្រៅហ្នឹងវាអត់មានឃើញអីឃើញអានំឈើក្បែរមួយយកមកជាក៏រកបូជាមកយកមកដាក់ជាផ្ទះហ្នឹងហើយក៏ធ្វើតោទៅដល់ក៏រកវាយក្នុងខ្លួនម្ដាយហើយបងប្អូនហ្នឹងគេថាតាំងពីម្ដាយស្លាប់ផងតែបានគាត់ឯងគិតទៅរកតាមឈើហ្នឹងរកគល់ឈើហ្នឹងហើយគុំមកបងប្អូននឹងគុំឲ្យតែប្តីឯងចេញទៅពេលស្វាណាអញយកអាឈើកាប់ចិញ្ចាំចោលតិចទីអត់ដល់ខំមកដល់ពេលនឹងអត់រកអ្នកពុទ្ធបរិស័ទលោកមានពុទ្ធបរិស័ទហើយតាមឈើហ្នឹងក្នុងទម្ពីបុរាណលោកថាមានជ្រពណ៌ដូចឈាមចឹងមានពណ៌ឈើដូចឈាមចឹងអាឈើដែលគេហៅកន្លងរកដល់ពេលពលបតានឹងខឹងអាប្តីក៏ដែលមករវីរវល់តាំងពីម្ដាយស្លាប់មកទៅយកអាឈើនោះមកកាប់តិចមកកាប់ចោលមកតែម្ដងពួកទ្រុងមកចាប់មកពួកថាតាមចងពីឯងដល់តាំងហ្នឹងណាដល់ពេលអញ្ចឹងយកអាឈើនោះទៅកត់ធ្វើក្នុងទៅហើយធ្វើក្នុងរួចរាល់ហើយហ្នឹងក៏មានបងមានទីនៃក្នុងភូមិនេះតែតែបត់បូជាទៅលឹកណាតែជាអត់ជាប្រយោជន៍ទេដល់អ្នកដែលស្លាប់ហ្នឹងទៅស្លាប់ហ្នឹងទេដល់ពេលគ្រាក្រោយមកទៀតកូននឹងតែធ្វើចឹងជារៀងរាល់ថ្ងៃរាល់ពេលរាល់វេលាអញ្ចឹងយកធូបយកទៀនទៅបត់បូជាទៅដល់សេចក្តីទៅលឹកណាដល់ខ្លួនឯងហ្នឹងវាធ្វើខុសតាមខ្លួនឯងទៅរួមហ្នឹងហើយដល់ពេលចឹងអស់លោកអ្នកពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធក៏ប្រាប់មកក្នុងលោកហើយជាជននឹងប្រដំគ្នាធ្វើសែកព្រេងចឹងទៅហើយក៏ព្រះអង្គលោកបានប្រាប់ថាមនាលអ្នកទាំងឡាយអ្នកធ្វើអញ្ចឹងមិនមែនជាប្រយោជន៍អីដល់អ្នកដែលស្លាប់ទៅទេដូចជាអ្នកឯងយកអីរបស់នឹងឲ្យសម្ោចឲ្យស្អាតស៊ីចឹងប៉ុន្តែអ្នកស្លាប់ទៅហ្នឹងមិនបានដល់អញ្ចឹងក៏គេទូព្រះអង្គទៀតធ្វើដូចផ្លេចដើម្បីជាប្រយោជន៍មានតែតេកណារកទាននឹងទេទៅបានជាប្រយោជន៍ដល់អ្នកស្លាប់អញ្ចឹងដើម្បីធ្វើតេកណារកទានកើតលោកថាលោកប្រាប្រកបដោយអចិន្ត្រកិច្ចនិងទិសកិច្ចអចិន្ត្រកិច្ចនឹងកិច្ចមិននិយាយអចិន្ត្រកិច្ចនឹងកិច្ចនៃការប្រកបដោយយោមម្ចាស់ដល់មានប្រធានដល់តាមគាត់ជាយោមចឹងចង់មកគឺតេកណារកទានចង់ឲ្យគាត់ឲ្យស្គាល់ដល់អ្នកស្លាប់ទៅយើងត្រូវវិស័យស្ដាប់ធម៌ទេសនាស្ដាប់ព្រះបរិត្តណាឬក៏យើងនមស្ការឲ្យគុំព្រះស្គមទៅលេឡើងហើយយើងវិស័យដល់ពេលមួយទៀតគឺសកិច្ចកិច្ចដែលយើងត្រូវទៅដល់មកវេចង្ហាន់វេសមិទ្ធផលផ្សេងៗហ្នឹងយើងតាមចិត្តទៅហើយបើតែយើងមកធ្វើទេកិច្ចទី1កិច្ចទី2តើយើងបានអីទៅជួបដល់គាត់ឧទាហរណ៍គេយកថាខ្ញុំកណាផ្ញើនេះមកប៉ុន្តែអត់មានអីទៅក្នុងខ្លួនទទួលយកមិនបានអញ្ចឹងយកចង់ឲ្យគេ100ប៉ុន្តែអត់មានលុយនៅក្នុងកប៉ាល់វាអត់មានមិនបានហើយយកចង់ឲ្យបនគេណាមកសុំទៅក៏មិនតប្រកេតទាំងហ្នឹងក៏មិនប្រកេតណាដល់មកស្ដាប់នោះក៏មិនស្ដាប់ដល់មកនមស្ការក៏នមស្ការប៉ុន្តែចឹងទៅចង់យកគាត់ទៅដល់អ្នកដែលស្លាប់ទៅប៉ុន្តែសួរថាមានតណាឲ្យបើយើងអត់ធ្វើខ្លួនឯងអត់គាត់ខ្លួនឯងក៏អញ្ចឹងគេណារកទៀតគឺសំខាន់អញ្ចឹងគេយកសំខាន់អញ្ចឹងហើយគេណារកទៀតហ្នឹងគឺប្រកបដោយអង្គទី1ហ្នឹងគឺទឹកទី2ហ្នឹងគឺវាជាការណាំប្រកបដោយការរៀបចំចាត់ចែងដោយកាយវិជាចិត្តហើយទី3ហ្នឹងគឺយើងធ្វើទៅចំពោះអ្នកមានសិលហើយមួយទៀតហ្នឹងគឺប្រពន្ធរបស់យើងក្នុងអនុមោទនីអាហ្នឹងទៅជាលក្ខណៈរបស់ទានអញ្ចឹងរឿងលក្ខណៈរបស់ទាននេះសិនត្រឹមតែសំដែងហើយមិនមានបេះដូងមិនមានអនុស្សាវរីយ៍ទេធ្វើកើតតែញាតិញោមពីព្រោះអ្នកស្លាប់ទៅហ្នឹងមិនមកសុំយើងទេណាមកយើងធ្វើចែកដីមកយើងធ្វើផ្ទះមកយើងដាំបាយគាត់អត់ទេលោកប្រាតែយើងមានបេះដូង
vậy nó vô màu vì sao mà mình chẳng nè máu sau khi bên ngoài cho phải sao bay á nó có nước nhiệt mình tự nhiên vô một bò sạch rồi tôi bây biết đây tên tôi chạy mình lên mình ấy tràn lên còn đấy đủ chân phải đủ rồi bỏ quạt nó rồi đó là rồi chúng cáo rồi mà rong đi rong lên đây 4 năm rồi nhá 3 năm rồi nhá một đây đồ còn này của nó mình nghĩ như nhau là họ đấy thì mà đó mai rất là chậm nào đi school thêm lại ra sắp bài trên tao nói rồi đó thì chân tư ấy anh thì con anh thấy con vào đây máu con một chỗนั้นcòn trong là sao nè là mình phải châu ấy còn nhìn vô có họ đấy màu chân chậm đá mất lên ngày 4 năm của quê rô trong tiền nó sẽ đẩy iski là như mình rô nè đó là về trong cáo con nhìn con mình là sao lại sao chân con máu đang cho máu ăn con mình là sao rồi đó là cho một mình là sao chạy ở đây thì đây là của mình chúng đang cái đó có đúng chất đó họ đây là đúng chất là ngày của mình trao thì đâu tình cái đó sắp đại chia là bạch đô là con sao là bỏ qua là đều liên chạm in được đây hai non đó sao cầm nào hai tư thôi đó để sắp tới để để uống đây là đi luôn cái này còn vừa đang chỉ mình lao luôn sắp đạp sạc naสำหรับชีวิตของเราอย่างไรมีตรงไกลจริงจังก็มีวิธีชลองในสมัยก่อนมีสลามีประโยชน์ที่ชาวได้ยืมมันได้เรื่องนี้มีตึกจัดระบบว่าบ้านที่ว่าบ้านจังอย่างนาไหมสมัยก่อนในการลานั้นตัวจัดการชีวิตเราหาเสนาขณะเรียนต้นสลาชันต้นเอาไว้เซได้ลูกครูลูกเชียนเนี่ยผมพบเขาจะดูชีโยชีจะอุปถัมภ์มาดูจัดใจดีจอมดังชีเช้าแต่ก็บางประการนั้นดูชีสลาชุมชนสลาชุมชนอะไรชีเช้าหรือเมื่อชีเช้าจะเป็นชีวิตยอดรูปอย่างนั้นเขาจะก่อสร้างสลาหรือก่อสร้างสลาที่ชีวิตยอดกับองค์เทพเฮ้ยโดยโยบันโดยบันนะบันสไลนั้นก็สังตายชีวิตยอดรูปอย่างนี้นะvà sau khi chúng mình là chăn mà miền sóc là miền ấy đấy còn miền lại của con này mà coi nó rốt tai nó miền liên thì rốt phi là về cho đất cốt cuồng cho bạn này cho bạn thấy là lại nó đấu chạy nó bị mùi trà thì mùi nó cứ bị ra xe là sờ lại thì vì nó mạnh chặt bay tạc xe là sờ lại thì bay nó sập thang xe là sờ lại thì muốn nó ao các xe là sờ lại chân xe na sờ lại nó sắp phân ra chiếc bình dầu đòn nhà bà bạc tủ tận thì mùi nó bị là xe na sờ lại đó cứ xe na sờ lại bàn đòn con đòn sờ la đòn cái quỷ đi nó bỏ lại thông mà say từ bài đất lộ ảo thác vì là xe na sờ lại đó là bê mùi tiếp bánh chặt bay cả xe na sờ lại bàn đòn cứ thẳng không nó bỏ xe na sờ lại bàn đòn tộc tu cả tây xây để làm trong xe là sản đất của bà khác bánh chặt bay tạ xe là sản hãy đón bên môi tiết tận thẳng xe là sản từ hàng lơ đến hàng cầu bàn đòn tôm bàn đòn bạc đan bàn đòn thực tế tổng ra pro và gì đó nó hai má xe là sản đấy hiểu đấy hai môi tiết ổn cắt xe là sản bàn đònที่วัดอารามเป็นบูรณ์บริวารพระเสนาสนะได้จังสรบเสกได้เมาเสนาสนะได้มีประโยชน์ทุนยาใส่ตาสักปัจจัยเกียรติได้เนี่ยกับรายการเพียรหลงได้เห็นยังยงเกิดมาเรื่องทางดาวจังนะหมอตัดโทแล้วก็มีไอ้ลูกไปเลยได้บ้านเราอยู่ได้หรอกได้ไหมเมื่อก่อนโยมเมาปูเอาเกียรติไปยืนสักได้ให้ตีปีนั่งôn là hà sắc là về đến cà phê là để chuyện đấy lần đi này nói cái này nói chơi là để chuyện đó nhưng không cần biết là con bật bảng là còn là miền bật bảng thế cứ mình ai cả say được bản này hay cho sắp đẹp là sự liên bang đặt lại sự lớn sắp đặt sống kho là về đến cà phê là bao cung cho của tôi không cần được làm ngày cùng lại hết phải cho mùi kia đó cứ đằng bay cà phê lớn ăn cà rai có bao có vai để cà phê được đây
មានរដូវតៅរដូវត្រជាក់រដូវរងាឃើញញោមឃើញសត្វដែលអាស្រ័យនៅក្នុងព្រៃលំបាករស់នៅរត់ចូលទីជ្រកនោះដល់សារគ្នាស្វាស្វែងនៅគឺរដូវហ្នឹងឯងប៉ុន្តែដល់ពេលយើងមានទោះឲ្យទៀងប៉ុណ្ណាដល់ក៏ធ្វើគាត់ក៏មិនខ្វល់លេចឯងលេចគូក្រោយមកអាស្រ័យនៅក៏មិនខ្វល់ទេមកពេលនោះបាត់គាត់ពេលចូលពេលណាបាត់គាត់ពេលគាត់ទៅយកទៅថ្ងៃសេនាស្នាទៀតឯងហ្នឹងលោកចូលមួយថ្ងៃ10ដងបាត់គាត់10ដងក៏យកធ្វើចូល20ដងបាត់គាត់20ដងហ្នឹងអត់មានចេះងាយគោទេហ្នឹងហើយអ្នកលោកពូលោកប្រទេសលោកក្រុងឲ្យមកផងប្រាក់បាត់គាត់នេះហេបាត់គាត់រហូតមានអារុករើអីងាររុករើអាសាលាអីរាប់100ឆ្នាំបើងងទៅធ្វើយ៉ាងចឹងតែហើយមួយទៀតដើម្បីដល់ការពារសម្ងំណាស្វែងរកដល់អារម្មណ៍នៅក្នុងកម្មដ្ឋានផ្សេងដែលមានប្រយោជន៍5យ៉ាងហ្នឹងឯងអញ្ចឹងយ៉ាងណាមិនគ្រាន់តែលើកមកខ្លីៗមិនជាវិញទេដោយសារដែលញាតិញោមក៏មកជាថ្ងៃហើយក៏លើវើយហើយទៅតែជើញមកដល់នេះជា2ថ្ងៃនោះតែថ្ងៃនោះបាទ3ថ្ងៃអត់ទាន់ប្រងអាទៀតបានទៅយកមកអីហ្នឹងសាធុរឿងមកតាមព្រៃដល់ឲ្យដល់មកយើងតែយកក្នុងមួយដល់មកឆាន់មួយមកយកគេរកការទៀតដល់ពេលយកមកអីព្រោះសាធុខ្ញុំសុខភាពល្អរបស់គ្នាខ្ញុំដែរតែគេយកស្រាប់បានទេមិនដឹងយកឲ្យបានអត់ដល់ស្រាប់ទៅហើយដល់ទីទៀតគេឲ្យស្ដាប់ណាតែចំទុកពីមុខផ្ទះលេងបានស្ដាប់ហើយហ្នឹងហើយព្រោះច្រើនណាស់យកមើលបាក់រោណាទេរោតែខ្លួនឯងចឹងកុំខឹងកុំស្អប់កុំច្នៃចេះចែកលេងទៅរត់ទៅធន់ដល់យកទៅណាក៏ដោយឋានបែបត្រូវព្រមត្រូវគាត់មិនចេះចែកលេងទេនៅតែមិនចេះធ្វើគាត់ហើយមិនស្គាល់ខ្លួនឯងហើយញោមមួយប្រឹងមិនទេញោមបងប្រឹងតាំងពីដល់20ឆ្នាំមកថ្ងៃនេះបានអីវិញបានសក់សងតែចង្រិតគឺជាកិច្ចតែជួយអូនគ្នាមិនទេញោមបងហ្នឹងហើយជឿអត់rồi chưa cho trong số mạng bộ thông đi chân cả cho con đang cho trong cùng về sáng sập đợt đi cho là bây giờ nhung sẽ có người ra qua viên cảm thì vậy cho biết chân mình sửa lại về mà viên nó con mình đi sửa lại cái con là chú mình bên phong bên được sao chân con nâng mình chọn là cô thì snap mà xịt xong một lại một môn về cô là sẽ chặt con là đi một loạt liên về nông cả thì con chọn là họ được nhiều trả đạp tiên và thiên đạo con được chỉ nhiều con vật sản phẩm đây rồi đi lục ta dùng dùng ó để sạp đuôi đây mơ đây đó áo được đây đó đi rồi mà chú và sao là một con lại con vật khác thì chúng ta đã sắp hạt rồi đấy tôi biết cái sự hạt đây mà tôi mà đều là mà có trái mà tôi được biết bao nhiêu bao nhiêu đây vật na bồ na sản phẩm ná tôi so với sản phẩm tôi thì đây vật na này tôi chỉ là sản phẩm quan trọng trong đó tôi được biết tôi biết phòng hạt là một gì một vật gì sòng sàn chi đi về sòng to mà cài còn làm chất cái bằng bo sồn lại cái còn này chất bằng non từ tầm đông còn lo to từ cả sân tay bay lên họ sẽ đi snap bị bom để cái nào đầu tiên là cho sân tay phò đi đến trong quán Swan Kiri Awak nông mặt thực ở đây mọc mà chỉ có nên làm là đây chỉ nuôi của tôi còn lớn kan chọn đâu thôi thì sao các dạng lấy ở trong đây thành là đây sẽ có năng phải vang sự phân của rang cho ta của rang bao nhiêu đó ăn lương bao giờ đó là cái câu đó này trên tờ bây con tờ địa ca con la tới được trong khu xa còn có lại chi vui đó được trong đền đi cái đó cứ nghiêm chỉnh trong chiếc được trong chủ mau trên trong chỉ vậy đó là cái coi nhau tiếp và ai hơn cô nó sẽ là không tới để thôi nã cô nói cái không mà ai rồi trả lại thôi mình xem cô này đó vô có con mau lần đây còn cao vui vô mua cả con ngon là một kiện đó là cái vô cô bà xa nên ngon rồi ơi cô bà xa nên bà bạn đôi chân tiên
តែតែយងប្តីទៅធ្វើបាបម្ដាយឯងតាំងពីបានប្រពន្ធមកធ្វើបាបម្ដាយភ្លេចអាទូលទីជីកូនហ្នឹងភ្លេចទូលទីជីកូនហ្នឹងពេលដែលខ្លួនឯងទៅដល់ឈូងចឹងម្ដាយយកបាយយកទឹកទៅយូរពេលទៅដល់ជេរម្ដាយវាយម្ដាយប្រាក់ម្ដាយជេរបចោលម្ដាយហើយម្ដាយទៅចាស់នេះនោះអាយុ70សពហើយជួនកាលតាមបាយមិនដាក់កក៏មានជួនកាលតាមបាយមិនដាក់ទឹកក៏មានណាកម្មាដែលលើកខ្លួនហ្នឹងជួនកាលហ្នឹងតារងអត់ផ្ទះតែខ្លួនឯងទទួលលើកស្មានក៏មានដល់ទៅពេលអញ្ចឹងទៅយើងទៅខ្លាចកូនណាកូនប្រការនោះចិត្តតែធ្វើបាបរកគួនប្តីនឹងឲ្យរករឿងម្ដាយដល់ទៅពេលអញ្ចឹងអស់លោកអ្នកបរិស័ទហើយថ្ងៃមួយហ្នឹងវាធ្វើបាយយើងតិចផុតម៉ោងណាដល់ទៅពេលផុតម៉ោងទៅចាប់ដល់ព្រៃមកហើយរឿងកូនថាអញយកបាយទៅយើងតិចកូននឹងវាយគេដល់ទៅពេលអញ្ចឹងដាក់បាយរួចហើយទៅវាផ្លិចទៅជាឆានដាក់ម្ដងទៀតហើយដាក់ម្ដងទៀតទៅកូនដល់ជុំនឹងមើលកាហ្វេទៅព្រៃភ្នំហ្នឹងក៏នៅឃើញថាចាំបាយតែពីព្រឹករហូតដល់ថ្ងៃក្រោយល្វើយហើយដល់ពេលល្វើយចឹងអស់លោកអ្នកបរិស័ទប្រុសស្រីហើយគាត់ទៅសម្រាប់ក្រោមដើមជ័យហើយសម្លឹងទៅលើហ្នឹងឃើញអន្ត្រីហ្នឹងពំចំណីមកបញ្ចុះកូនវាក៏យល់អន្ត្រីហ្នឹងជាអារម្មណ៍មកថាអញហើយតាំងពីតូចមករស់រសាម្ដាយចិញ្ចឹមផ្លាត់តឹងគុណតែគួរឲ្យអាចកាត់ទៅយល់ទៅតាមម្ដាយយល់អន្ត្រីហ្នឹងជាអារម្មណ៍នេះយើងគិតមកថាក្នុងលោកហ្នឹងមានការដែលការមកអត់មានម្ដាយអត់មានឪពុកគឺអត់មានទេដល់ទៅពេលអញ្ចឹងយកអន្ត្រីហ្នឹងជាអារម្មណ៍នឹកឃើញថាបើសិនជាម្ដាយមកដល់នេះគឺបដលរត់ជង្គង់ស្វាយក្នុងសមាជិកម្ដាយដល់ទៅពេលម្ដាយនេះចាប់ដើមមកទូបាយមកព្រៃមកលេងដើរទៅដើរឡើងអញនឹងត្រូវទៅបងកូនអញហើយអត់ចង់ទៅមកប៉ុណ្ណាយោរីអញនឹងត្រូវទៅបងកូនអញហើយដល់ទៅពេលចាំអរលោកពុទ្ធបរិស័ទគាត់តកូននឹងឃើញម្ដាយមករត់ពីដើមជ័យហ្នឹងដើម្បីទៅបែកគុំម្ដាយទៅលាក់បាយរត់មកអញត្រូវទៅបងដែរដល់បន្ទប់ត្រូវទៅបងអាកូននឹងចេះតែដេញទៅមកអាកូននឹងវាយយកគាត់គេថយលាក់ជួបាត់កូននឹងអត់ចិត្តយកចោលទៅរកស្មម្ដាយរកទីម្ដាយហ្នឹងណាដើម្បីមកទុកក៏រកបូជាដល់ខ្លួនឯងរត់ខោហើយអាកាត់ទៅយកហើយដល់ពេលចូលទៅដល់ជ្រុះដែលតែជ្រៅហ្នឹងវាអត់មានឃើញអីឃើញអាដុំឈើក្បែរមួយយកមកជាក៏រកបូជាមកយកមកដាក់ជាផ្ទះហ្នឹងហើយក៏ធ្វើទៅធ្វើទៅក៏រកវាយគុំទៅម្ដាយហើយបងប្អូនហ្នឹងគេថាតាំងពីម្ដាយស្លាប់មកតែបាត់គាត់ឯងគិតតែរកដើមឈើហ្នឹងរកគល់ឈើហ្នឹងហើយគុំមកបងប្អូននឹងគុំឲ្យតែប្តីឯងចេញទៅពេលស្វាណាអញយកអាឈើកាប់ចិញ្ចាំចោលតិចទីអត់ដល់ខឹងមកដល់ពេលនឹងអស់រំលាក់ពុទ្ធបរិស័ទយកមានពុទ្ធបរិស័ទហើយដើមឈើហ្នឹងក្នុងទម្ពីបុរាណលោកថាមានជ្រោពណ៌ដូចឈាមចឹងមានពណ៌ឈើដូចឈាមចឹងអាឈើដែលកណ្ដាលកន្ទុំមករកដល់ពេលពលបតានឹងខឹងអាប្តីក៏ដែលមករវីរវល់តាំងពីម្ដាយស្លាប់មកទៅយកអាដើមឈើនោះមកកាប់តិចមកកាប់ចោលមកតែម្ដងពួកទ្រុងក៏ចាប់មកពួកអញតាមចងពីអញក៏ដាក់ហ្នឹងណាដល់ពេលអញ្ចឹងយកអាដើមឈើនោះទៅកត់ធ្វើក្នុងហ្នឹងហើយធ្វើក្នុងរួចរាល់ហើយហ្នឹងក៏មានបងមានទីនៃក្នុងភូមិនេះតែតែបត់គោជាទៅលឹកណាតែជាអត់ជាប្រយោជន៍ទេដល់អ្នកដែលស្លាប់ហ្នឹងទៅស្លាប់ហ្នឹងទេដល់ពេលគ្រាក្រោយមកទៀតកូននឹងតែធ្វើចឹងរៀងរាល់ថ្ងៃរាល់ពេលរាល់វេលាចឹងយកភូមិយកមានតែបត់គោជាទៅដល់សេចក្តីទៅលឹកណាដល់ខ្លួនឯងហ្នឹងវាធ្វើខុសតាមខ្លួនឯងទៅហ្នឹងហើយដល់ពេលចឹងអស់លោកអ្នកពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធក៏ប្រាប់មកក្នុងលោក
ហើយជាជននឹងប្រឡំគ្នាធ្វើសែងព្រេងយ៉ាងទៅហើយក៏ព្រះអង្គលោកបានប្រាប់ថាមនាលអ្នកទាំងឡាយអ្នកធ្វើអញ្ចឹងមិនមែនជាប្រយោជន៍អីដល់អ្នកដែលស្លាប់ទៅទេដូចជាអ្នកឯងយកអីរបស់នឹងឲ្យសម្ោតឲ្យសាអាស៊ីចឹងប៉ុន្តែអ្នកស្លាប់ទៅហ្នឹងមិនបានដល់អញ្ចឹងក៏គេទូព្រះអង្គទៀតធ្វើរឿងផ្ដាច់ដើម្បីជាប្រយោជន៍មានតែតែកណារកទាននឹងទេលើបានជាប្រយោជន៍ដល់អ្នកស្លាប់អញ្ចឹងដើម្បីធ្វើតែកណារកទានកើតលោកថាលោកប្រាប្រកបដោយអចិន្ត្រកិច្ចនិងទិសកិច្ចអចិន្ត្រកិច្ចនឹងកិច្ចមិននិយាយអចិន្ត្រកិច្ចនឹងកិច្ចនៃការរបស់ដោយញោមម្ចាស់ដល់មានរបៀបដល់តាមគាត់ជាញោមចឹងចង់មកទិញលក្ខណៈរបស់ទានចង់ឲ្យគាត់ឲ្យប្រសល់ដល់អ្នកដែលស្លាប់ទៅយើងត្រូវវិស័យស្ដាប់ធម៌ទេសនាស្ដាប់ព្រះបរិត្តណាឬក៏យើងនមស្ការឲ្យគុំព្រះសូមទៅលេឡើងឥឡូវយើងបំដល់ទៅពេលមួយទៀតគឺសកិច្ចកិច្ចដែលយើងត្រូវទៅដល់មកវេចង្ហាន់វេសម្បត្តិផលផ្សេងៗហ្នឹងយើងតាមចិត្តទៅទៅហើយបើតែយើងបានធ្វើទេកិច្ចទី1កិច្ចទី2តើយើងបានឲ្យទៅជូនដល់គាត់ឧទាហរណ៍តែញោមថាខ្ញុំកណាផ្ញើនេះមកប៉ុន្តែអត់មានអីទៅក្នុងខ្លួនទៅទទួលយកមិនបានអញ្ចឹងញោមចង់ឲ្យគេ100ប៉ុន្តែអត់មាន100ទៅក្នុងប្រព័ន្ធវាឲ្យគេមិនបានហើយញោមចង់ឲ្យបនគេណាមកសុំទៅក៏មិនតប្រកេតទាំងហ្នឹងក៏មិនប្រកេតណាដល់មកស្ដាប់ធម៌ក៏មិនស្ដាប់ដល់មកនមស្ការក៏នមស្ការប៉ុន្តែចឹងទៅចង់យកបនទៅដល់អ្នកដែលស្លាប់ទៅប៉ុន្តែសុទ្ធតែមានបនណាឲ្យបើយើងអត់ធ្វើខ្លួនឯងមិនគាត់ខ្លួនឯងក៏អញ្ចឹងទៀតកណារកទៀតគឺសំខាន់អញ្ចឹងញោមសំខាន់អញ្ចឹងហើយទៀតកណារកទៀតហ្នឹងគឺប្រកបដោយអង្គទី1ហ្នឹងគឺបន្ទឹកទី2ហ្នឹងគឺវាជាការណាំងប្រកបដោយការរៀបចំចាត់ចែងដោយកាយវិជាចិត្តហើយទី3ហ្នឹងគឺយើងធ្វើទៅចំពោះអ្នកមានសិទ្ធិហើយមួយទៀតហ្នឹងគឺប្រពន្ធរបស់យើងមកអនុមោទនីអាហ្នឹងទៅជាលក្ខណៈរបស់ទានអញ្ចឹងរឿងលក្ខណៈរបស់ទាននេះបើសិនត្រឹមតែសំដែងហើយមិនមានបេះដូងមិនមានអនុស្សាវរីយ៍ទេធ្វើមិនកើតទេញាតិញោមពីព្រោះអ្នកស្លាប់ទៅហ្នឹងមិនមកសុំយើងទេណាមកយើងធ្វើចែកដីមកយើងធ្វើផ្ទះមកយើងដាំបាយឲ្យគាត់អត់ទេលោកប្រាតែយើងមានបេះដូងតែយើងយកមកពីសហរដ្ឋអាមេរិកចឹងណាមកសភាពពិតមកចង់ស្បាយសបាយប៉ុន្តែគាត់លើកញៀនវិញដូចញៀនយកប្រកបសាច់ចឹងទោះបីមានអីបន្តិចទួចែកទម្លែកមិនអីច្រើនដល់ប៉ុន្តែដួងចិត្តបេះដូងរបស់គាត់ណាយល់ណាហ្នឹងហើយជួនកាល100 200ហ្នឹងតែ500នាក់តែ500នាក់ក៏បេះដូងគាត់ដែរគាត់ណាមិនងាយយកមកអត់ទេគេមកដល់ខ្មែរព្រឹកគេចាប់ដើមពីស្គមខេបកន្លែងណាសបាយទៅដល់ហើយរហូតដល់គេចិត្តទៅវិញអត់គេគាត់គឺបងអត់ទេគាត់អត់ទេមកគឺគាត់មកជុំហ្នឹងបងអញ្ចឹងទៅសើណាតែមិនបញ្ចូលទេពួកយើងយកក៏អត់ទេមកអញ្ចឹងចាប់ដើមមកលេងថ្ងៃ5 6រោងទៅផ្ទះហ្នឹងស្អីអ៊ីស្គីទៅយើងមិនទៅរោងណាដល់ពេលចុងក្រោយអត់មានគាត់មានកសលអីសោះអញ្ចឹងគាត់មកនេះដើរចង់មកបានគាត់បានកសលណាហ្នឹងហើយចង់មកវិញគាត់មានកសលហើយចែករំលែកទីដីឆ្លាញ់ទៅបីទៅជួយស្ដាប់ទៅដល់ក៏រួមចិត្តរបស់គាត់ដែរណារួមចិត្តហ្នឹងហើយទៅបីច្រើនទៅដល់តិចទៅដល់សិតតែជាណាបេះដូងរបស់សពរបស់គាត់ណាដែលមានចាំមានទឹកដីឲ្យមកដល់ស្រុកកំណើតហើយទៅឃើញដល់អ្នកដែលស្ដាប់ទៅអ្នកដែលរស់នៅនឹងទីរួមកន្លែងដែលគាត់ធ្វើនឹងជាប្រយោជន៍រួមសម្រាប់សាសនាសម្រាប់ជាតិរបស់យើងឯងក្នុងថ្ងៃនេះចឹងក៏មានវិធីឆ្លងនៅសមិទ្ធផលមានសាលាមានប្រទេសជាច្រើនដែលយើងមិនអាចគណនាអំពីទឹកចិត្តរបស់គាត់បានពីគាត់បានចឹងយ៉ាងណាវិញសមិទ្ធផលនៃការឡើងហ្នឹងគឺត្រូវជាប្រយោជន៍ថាសេនាសនៈរៀនដូចសាលាឆាន់ដូចអ្វីផ្សេងដែលលោកគ្រូលោកជាអ្នកប្រមុខហើយក៏ដូចជាញោមជាអ្នកឧបត្ថម្ភមកលោកចាត់ចែងរៀបចំដែលជាច្រើនដែលក៏បានបង្ហាញដែរហើយដូចជាសាលាជួសជុលសាលាជួសជុលឲ្យជាច្រើនឬធ្វើឲ្យជាច្រើនតែប៉ុន្តែជាប្រយោជន៍រួមនេះណាហើយអ្នកដែលកសាងសាលា
រឿងរបស់សេនាសនៈនេះជាប្រយោជន៍ដល់ខ្ញុំទេឃើញទេដូចយោបានអង្គុយបានស្នាក់បានអាស្រ័យហ្នឹងសុទ្ធសឹងតែជាប្រយោជន៍រួមខ្ញុំណាបើសិនជាយើងអត់មានសាលាឆាន់អត់មានចប់អត់មានអីទេអត់មានកន្លែងធ្វើបន់ទេមកអង្គុយរត់ខ្សែមានព្រៀងរត់ព្រៀងដល់ពេលចេះដល់ពុតគួរយ៉ាងបានហើយចាំបាសេនាសនៈនេះលោកចែកទៅជាមួយយ៉ាងទី1ហ្នឹងគឺវិហារសេនាសនៈទី2ហ្នឹងមិនចាក់បៃតសេនាសនៈទី3ហ្នឹងសន្ធៈសេនាសនៈទី4ហ្នឹងឱកាសសេនាសនៈអញ្ចឹងសេនាសនៈហ្នឹងសុទ្ធតែជាប្រយោជន៍ដល់អ្នកប្រើប្រាស់ទូទៅទី1ហ្នឹងវិហារសេនាសនៈហ្នឹងគឺសេនាសនៈបានដល់គាត់ដល់សាលាដល់ព្រះវិហាររបស់ដែលធំអាស្រ័យទៅបានដល់លោកហៅថាវិហារសេនាសនៈដល់ទៅពេលមួយទៀតបញ្ចបៃតសេនាសនៈខាងក្នុងរបស់សេនាសនៈបានដល់តុទូកៅអីផ្សេងដែលប្រើប្រាស់ក្នុងសេនាសនៈហ្នឹងក៏បានថាបញ្ចបៃតសេនាសនៈហើយដល់ពេលមួយទៀតសន្ធៈសេនាសនៈនៅខាងលើនិងខាងក្រោមបានដល់ទងបានដល់បដានបានដល់កទេលកម្រាលព្រមជាដើមទៅហៅថាសេនាសនៈដែរយល់ទេហើយមួយទៀតឱកាសសេនាសនៈបានដល់ទីវត្តអារាមទាំងមូលហ្នឹងក៏លោកហៅថាសេនាសនៈដែរអញ្ចឹងសរុបសេចក្តីមកសេនាសនៈនេះមានប្រយោជន៍4យ៉ាងសីតាស័កបដិជាតាយៈដើម្បីការពារនៅលំដាប់ឃើញទេញោមរឿងមកលើខាងដើមអញ្ចឹងមកស្ដាប់ធម៌ហ្នឹងក៏អត់មានអីទុកទៅលើទេបាននៅមួយទេរត់ទៅបែបបើគាត់ញោមមកពូអាកាសធាតុបែបយើងស្ដាប់ដែរហើយទី2ហ្នឹងឧត្តហាស័កដើម្បីនឹងការពារនៅតិចហើយដល់ទីណាដល់កន្លែងណាដល់ពេលដល់តិចហ្នឹងយើងត្រូវតែមានរបស់បាត់បាំងតែបើមិនមានបាត់បាំងទេគឺមិនអាចអាស្រ័យនៅបានទេហើយយ៉ាងសព្វកសវិតាតបសរសភសម្ផស្សដើម្បីនឹងការពាររបស់មុខខ្យល់ពួកដូចពួកធំដែលកម្ដៅថ្ងៃទាំងឡាយហើយប្រយោជន៍មួយទៀតហ្នឹងគឺដើម្បីការពារនៅអន្តរាយកវល់កវាយដែលកើតពីរដូវមានរដូវក្តៅរដូវត្រជាក់រដូវរងាហើយយើងឃើញសត្វដែលអាស្រ័យនៅក្នុងព្រៃលំបាករស់នៅរត់ចូលទីជ្រៅហ្នឹងដោយសារគ្នាខ្វល់ខ្វាយនៅរដូវហ្នឹងប៉ុន្តែដល់ពេលយើងមានទោះឲ្យទៀងប៉ុណ្ណាក៏ដោយបើធ្វើប៉ុណ្ណឹងក៏មិនខ្វល់លេចឯងលេចភូមិក្រោយមកអាស្រ័យនៅក៏មិនខ្វល់ទេមកពេលណាបាត់ប៉ុនពេលចូលពេលណាបាត់ប៉ុនពេលប៉ុនតែយកទៅថ្ងៃសេនាសនៈទៀតឯងហ្នឹងលោកចូលមួយថ្ងៃ10ដងបាត់ប៉ុន10ដងក៏យកធ្វើចូល20ដងបាត់ប៉ុន20ដងហ្នឹងអត់មានចេះគីគោទេហ្នឹងហើយអ្នកលោកពូលោកប្រទេសលោកក្រុងអីមកសុំប្រាក់បាត់ប៉ុនទៀតហេយល់បាត់ប៉ុនរហូតហើយមានណារុំរើអីគេរុំរើទេការសាលាអីរាប់រយឆ្នាំបើងំលេខធ្វើយ៉ាងចឹងតែហើយមួយទៀតដើម្បីនឹងការពារសង្ងំណាស្វែងរកដល់អារម្មណ៍ទៅក្នុងកម្មដ្ឋានផ្សេងនឹងមានប្រយោជន៍5យ៉ាងហ្នឹងឯងអញ្ចឹងយ៉ាងណាមិនគ្រាន់តែលើកមកខ្លីមិនជាវែងទេដោយសារតែញាតិញោមក៏មកជាថ្ងៃហើយក៏លើវើយហើយទៅតែជើញមកដល់នេះជា2ថ្ងៃនោះតែថ្ងៃនោះបាទអូ3ថ្ងៃអត់cònរកអាទៀតបានទេយកមកអត់អីហ្នឹងសាក់នោះរឿងមកតាមព្រៃដល់ហើយដល់មកយើងតែយកដល់មួយដល់មកឆាន់មួយមកគឺរកអាទៀតដល់ពេលយកមកអីព្រោះសាក់នោះខ្ញុំសុខភាពល្អរបស់គ្នាខ្ញុំដែរតែគេយកស្រាប់បានទេប៉ុណ្ណឹងយកឲ្យបានអត់តែស្រាប់ទៅហើយតែទីទៀតលេងឲ្យស្ដាប់ណាតែចំទៅវិញមកទៀតលេងបានស្ដាប់ហើយហ្នឹងហើយព្រោះច្រើនណាស់យកមើលបាក់រោណាទេរោមើលតែខ្លួនឯងចឹងកុំខឹងកុំស្អប់កុំចំណែកចេះចែកលេងទៅរត់ទៅធေါ်ដល់យកទៅណាក៏ដោយឋានបែបក្រោយព្រមក្រោយតតែចេះចែកលេងទេនៅតែមិនចេះធ្វើបន់ហើយមិនស្គាល់ខ្លួនឯងហើយញោមមួយប្រឹងមែនទេញោមប្រឹងតាំងពីដល់8ឆ្នាំមកថ្ងៃនេះបានអីវិញ
បានសក់សតែចង្កឹតគឺចង្កឹតតែជួយអូនគ្នាមែនទេយល់ទេហ្នឹងហើយជឿអត់ជឿជាប់ក្នុងសមាធិបុត្រនេះចឹងការចូលរួមប៉ុណ្ណឹងចុះខ្ញុំកុំវែងពេក30នាទីចុះដើម្បីឲ្យខ្ញុំសម្រួលរយៈប័ត្ររៀនកម្មវិធីឲ្យច្រើនទៀតចឹងមិនសម្ដែងពេកទេតែកម្មវិធីហ្នឹងក៏មិនទៅសម្ដែងទេគាត់ថាចូលរួមពេញបំពេញដល់ចឹងមុននឹងបញ្ចប់នៅបទទេសនាបាសិទ្ធសូមបលាយប្រមូលប្រគេនពរដល់ព្រះចាស់អង្គដែលមានប្រវត្តិមាននៅក្នុងឱកាសที่คนឆ្លងផលរបស់លោកចាស់អាពីនប្រធានអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទផងស្រីប្រគេនលោកតាញោមទាំងអស់ដែលស្ដាប់ដូចទៅស្ដាប់ដូចទៅមើលឃើញទៅមើលឃើញទៅហ្នឹងឲ្យតែត្រីដល់រីករាយសូមឲ្យជួបប្រសពដែលពុទ្ធពរថ្លៃគុណប្រការគឺបណ្ណាសុខៈពលៈពេលពេលជាសមាធិសម្បត្តិសម្បត្តិទេវតាសម្បត្តិបច្ច័យសម្បត្តិព្រះរាជដល់លោកស្រងលោកត្រីប្រាថ្នាបូរាណសម្បត្តិណាក៏សូមឲ្យសម្រាប់ចូលទីដីប្រាថ្នាហើយទៅទីក៏សូមឲ្យបច្ច័យជប់ដល់ព្រះនិព្វានគ្រប់គ្រប់គ្នាសូមអនុមោទនាពុទ្ធបរិយាសុខសានទីអយុវ័យសុខផងប្រមាណកាយកម្លាំងចិត្តគិតលំបងសូមសម្រាប់ពីបំណាច់ចិត្តបំណងត្រូវទំនងល្អតរៀងទៅការសម្ដែងថ្លៃនៅក្នុងអសិលទេសនាពីបទតេកណាប្រទាននៅឆ្លងសន្តិផលនានាក្នុងវត្តសវណ្ណគិរីអាវត្តក្នុងមធ្យបតីមកប្រមាណជាប្រទេសតាមលំដាប់រំលាតាមតាមលើជាមួយជួយពន្យល់ដល់ឆ្លងផ្លូវបញ្ចប់នៅបទទេសនាឲ្យខាត់បានខាត់កាត់យ៉ាងដូចអសន្តិតាមប្រទេសស្មែប៉ុណ្ណឹងថាអេវ៉ាំងតាមប្រសាចាអារុរកយាវៈអាហាតតông to lời tao tí mà ông pa man rồi con tình chơi bên này bà đá